គេកំតិចខ្ញុំក៏មានជាប់ពាក់ព័ន្ធដែរព្រឹទ្ធចារ្យនិយាយហ្វុងអឺដឹងរឿងនេះអស់ហើយនាងប្រកាសជានិយាយប្រាប់អីណាឯងនៅជាមួយហ្វុងអឺទៅខ្ញុំមិនបាននៅកំដៅពួកអីទេកូនហ្វៃជិនគឺចាំងអីឈីក៏ប្រាប់អូនថាកាលពីមុនលេជិនចាំងអស់ទេមន្តីគ្រូសាជានឹងបាក់ស្មុំប៉ុន្តែពួកគេមិនព្រមស្របតាមលេជិនដូច្នេះលេជិនក៏យកកម្ពីឈិសាទៅផ្សាយនៅក្នុងពិភពគុនគឺចាំងធ្វើឲ្យពិភពគុនជ្រាបច្បាស់កម្ពីឈិសាវគ្គទី2បើជាធ្លាក់ក្នុងដៃឈើបានអឺដល់មិននឹងសោកខ្មាស់មើលតែការបង្ហាញខ្លួនរបស់ឈើបានអឺក៏មិនមែនធម្មតាបែបនេះដែរនេះប្រហែលជាក្រឡាអុកមួយជំហាររបស់លេជិនចុះហេតុអីបានជាចាំងអឺជីដឹងពីរឿងនេះចាំងអ៊ីជីដេវិនស៊ីឡាងចេះសតេជាមនុស្សគ្រួសារម៉ៃគ្រួសារម៉ៃមានបំណងចាំបង្កើតនគរពួកគេតាកតងគ្រប់ក្រុមប៉នៅក្នុងពិភពគុនដែលសម្ងាត់គឺមានបំណងចង់ចាត់ការរាជការចំណែកអេលីជីងគឺជាកោដដែលដ៏សំខាន់ដែលពួកគេចង់ចាត់ការដូច្នេះពួកគេបានដឹងពីស្ថានភាពរបស់លីជីងច្បាស់ណាស់តើគ្រួសារជីងក៏មានតាកតងគ្រួសារម៉ៃដែរមែនទេវិនស៊ីឡាងនិងអ្នកខ្លះហានយានដែលត្រូវជាពុកបងនោះគឺជាមិត្តភក្តិល្អនឹងគ្នាប៊ុនជីងចេះគ្រូសាជីក៏ចូលរួមក្នុងកម្មក្រុមមហាសង្ឃជាមួយគ្រូសាម៉ៃដែរចុះហេតុអីព្រឹទ្ធាចារ្យហ្វុងចូលរួមក្នុងរឿងនោះដែរអូនចាំបានថាបងធ្លាប់និយាយអ្នកដែលចូលរួមឡើងពត់គ្រូសាជីអ្នកនោះច្បាស់ជាចេះក្បាច់គុណគ្រូសាជីពេលនោះលេជីធ្លាប់បានប្រមូលយកកម្ពីគុណគ្រប់បាក់ម្យ៉ាងទីគេបានចាត់មនុស្សឲ្យយកកម្ពីគុណទាំងនេះចេះតែដាក់នៅចំពោះមុខបងអូនដូច្នេះព្រឹទ្ធាចារ្យហ្វុងក៏បំបីវិជ្ជាគុណទាំងនេះគឺធ្វើការដកដូរគ្នាពុកអូនក៏បង្ហាត់វិជ្ជាគុណទាំងនោះដល់កូនចៅរបស់លាវជីពួកគេហាត់ចេះវិជ្ជាគុណគ្រប់បាក់ហើយក៏ខ្លែម្លំជាកូនចៅមន្តីគ្រូសាជីនិងបាក់ដតីទីក៏ពិតគឺចាតើបងអធិស្ឋានពុកអូនទេបុកមិនហាក់ផុសស្ដីមិនទូកគាត់ទេក៏ពិតព្រឹទ្ធាចារ្យហ្វុងក៏ត្រូវគេប្រាប់ប្រាប់ដែរបិទចំបន្ទោគឺមានតែបន្ទោលឺចេញនឹងជួបពូហ្វាអញ្ចឹងតើបងស្អប់អូនទេគំនុំអ្នកចំនួនមួយតែតែមានពាក់ព័ន្ធនឹងអ្នកចំនួនក្រោយឬបែបនេះគឺមិនកើតឡើងចំពោះខ្លួនយើងទេដូចគុណសោតលិងនឹងទឹកដីមួយណាសំខាន់ជាឧបាសកយានមានចិត្តជួយប្រជារាឲ្យតែញោមសម្រេចភារកិច្ចខ្លួនឯងបានអាត្មាសប្បាយចិត្តណាស់ទៅហើយអាត្មាតំណាងឲ្យអ្នកស្រុកទាំងអស់សំណុំពរឧបាសកសំឧបាសកទៅបដូរជាមួយជួបពូហ្វានឲ្យអស់សមត្ថភាពទៅកណ្ណមិនចាក់ចេញពីវត្តសាលិនដាច់ខាតបំណងល្អឧបាសកអាត្មាអរគុណហើយតែមានជនរងគ្រោះខ្លះត្រូវការឲ្យយើងជួយជីកបន្ទាន់ឧបាសកគួរតែដឹងមួយណាធន់មួយណាស្រាគណៈអាយុឆ្នាំជួបពូហ្វានកាពីវត្តសាលិនគណៈពិតជាអាចយកប្រាក់ទាំងអស់នោះជូនដល់រាជរងគ្រោះទាំងអស់ជាមិនខានឧបាសកដែលគុណមិនមានសន្តិការទៀតទេគណៈមិនទៅណាត់ដាច់ខាតឧបាសក